សួរហើយក៏ដូចជាសួស្តីអ្នកទាំងអស់គ្នា Welcome or welcome back អញ្ចឹងឯនឹងផងដែរពួកយើងនឹងបន្តទៅលើ tip and trick នៅក្នុងកម្មវិធី Adobe Illustrator អញ្ចឹងឯនឹងផងដែរពួកយើងនឹងធ្វើការបង្ហាញអំពីពុតឬក៏បត់បែនអក្សររបស់យើងខ្ញុំឲ្យកាន់តែស្អាតជាងមុនទៅក្នុងការ graphic designing ហើយបើសិនជាយើងនិយាយជាភាសាអង់គ្លេសវិញគឺជា curve text អញ្ចឹងបើតាមធម្មតាអ្នកទាំងអស់គ្នាចុចទៅលើ verb option ដូចដែលនាងខ្ញុំបានបង្ហាញអំពីអំបញ្ញមិញនេះអញ្ចឹងការធ្វើបែបហ្នឹងវាអូខេវាជា shortcut មួយដែលជា preset គេ pre-made ឲ្យយើងតែម្ដងប៉ុន្តែវាមានសភាពដូចអត់ស្អាតទេអញ្ចឹងបើសិនជាយើង want to take it into another level អញ្ចឹង don't forget to តាមដានវីដេអូមួយនេះអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរពួកយើងចូលទៅដល់ការធ្វើទាំងអស់គ្នាអូខេអញ្ចឹងជាដំបូងយើងធ្វើការបើកនៅកម្មវិធី Adobe Illustrator បន្ទាប់មកអ្នកទាំងអស់គ្នាចុច Create New រួចហើយអ្នកទាំងអស់គ្នាក៏ធ្វើការចុចលើ Preset រួចហើយយើងធ្វើការចុច Create អូខេអញ្ចឹងដល់ពេលដែលយើងចុច Create បែបនេះរួចមកហើយយើងធ្វើការចុច Ellipse Tool មួយនេះបន្ទាប់មកអ្នកទាំងអស់គ្នាចុច Shift Key ដើម្បីធ្វើឲ្យ shape របស់យើងនឹងមូលល្អហើយក៏វាអត់បែកទៅជា shape ឬក៏អាចនិយាយបានថារូបភាពឬក៏shape ផ្សេងទៀតដែលក្នុងហ្នឹងបើសិនជា ellipse tool វាអាចតែងចេញជា oval ពងក្រពើបានអូខេអញ្ចឹងយើងធ្វើការ align វាអូខេអញ្ចឹងបន្តមកទៀតនោះអ្នកទាំងអស់គ្នាក៏ធ្វើការបិទ fill color ហើយយើងក៏ធ្វើការប្រើប្រាស់នៅ text tool ប៉ុន្តែយើងធ្វើការ right click បន្ទាប់មកអ្នកទាំងអស់គ្នាចុច type on path tool អញ្ចឹងយើងធ្វើការដៅវាកន្លែងបែបនេះបន្ទាប់មកអ្នកទាំងអស់គ្នាអាចធ្វើការដំឡើង size របស់យើងសិនបានអូខេចុះយើងធ្វើការសរសេរអូខេចុះយើងអាចធ្វើការបដូរ font វាបានអូខេអញ្ចឹងបន្តមកទៀតបើអ្នកទាំងអស់គ្នាចង់សេរីវាយើងគ្រាន់តែធ្វើការចុចវាបែបនេះតែប៉ុណ្ណោះអូខេនេះគឺវាមកខាងបែបនេះបើអ្នកទាំងអស់គ្នាចង់ឲ្យវានៅខាងកណ្ដាលវិញក៏បានដែរអូខេចឹងយើងអាចធ្វើការសេរីវាបន្ថែមទៀតតាមអ្នកទាំងអស់គ្នាចង់បានអូខេអញ្ចឹងនេះគឺជា example ហើយក៏ដូចជា result មួយបើអ្នកទាំងអស់គ្នាចូលចិត្តនៅវីដេអូឬក៏ tip and trick មួយនេះអ្នកទាំងអស់គ្នាអាចធ្វើការចុច like subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗទៀតនៅពេលបន្តទៀតបាយបាយ